ស្រីកញ្ញាចន្ទទេមេត្រីថ្លែងចេញពីខេត្តកំពង់ធំនាលងីថ្ងៃទី 9 ខែមីនាឆ្នាំ 2021នៅក្នុងឱកាសអញ្ជើញបើកពិធីបុណ្យទន្លេលើកទី 7សម្តេចតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាការគ្រប់គ្រងបឹងទន្លេសាបត្រូវកាត់គូទៅលើការអភិរក្សនិងការរស់នៅអាស្រ័យផលរបស់ប្រជាពលរដ្ឋហើយសម្តេចបានចម្រាញ់ឲ្យពន្យារការឆ្លៀតដីនៅតំបន់ 2 និងតំបន់ 3 សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាថ្ងៃទី 9 ខែមីនាឆ្នាំ 2021បានថ្លែងបញ្ជាក់ថាការងារគ្រប់គ្រងបឹងទន្លេសាបត្រូវបានកឹតទៅលើការងារសំខាន់ចំនួន 2គឺអភិរក្សនិងការកឹតគូដល់ការរស់នៅនិងអាស្រ័យផលរបស់ប្រជាពលរដ្ឋ ដើម្បីបង្កភាពងាយស្រួលដល់ការគ្រប់គ្រងបឹងទន្លេសាបរាជរដ្ឋាភិបាលបានបែងចែកដីបឹងទន្លេសាបជា3តំបន់នៅក្នុងនោះដីតំបន់3ជាដីដែលអាចអាស្រ័យផលនិងមិនអាចធ្វើជាម្ចាស់កម្មសិទ្ធិបានឡើយតំបន់2ជាដីដែលអាចអាស្រ័យផលប៉ុន្តែមិនអាចធ្វើជាម្ចាស់កម្មសិទ្ធិនិងតំបន់1ជាដីដែលអាចអាស្រ័យផលនិងអាចធ្វើជាម្ចាស់កម្មសិទ្ធិបាន ជុំវិញបញ្ហាកំណត់តំបន់ផ្ទៃបឹងទន្លេសាបនេះសម្តេចតេជោហ៊ុនសែនជាថ្មីម្ដងទៀតបានជំរុញឲ្យក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរខេត្តជុំវិញបឹងទន្លេសាបពន្លឿននៃការកាត់ជ្រៀតដីបឹងទន្លេសាបចេញពីតំបន់ 2 និងតំបន់ 3ជូនដល់ប្រជាពលរដ្ឋឲ្យបានចាប់សាប់គ្រប់ ការថ្លែងរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងឱកាសអញ្ជើញបើកពិធីបុណ្យទន្លេលើកទី 7នៅក្នុងក្រុងស្ទឹងសែនខេត្តកំពង់ធំនាលងីថ្ងៃទី 9ខែមីនាឆ្នាំ 2023 សម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាក្រសួងស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលខេត្តជុំវិញបឹងទន្លេសាបត្រូវបន្តជំរុញកិច្ចការវាស់វែងនិងឆ្លៀតដីចេញពីតំបន់ 2 និងតំបន់ 3នៃផ្ទៃបឹងទន្លេសាបឲ្យជាប់សាប់គ្រប់ចំណុចនេះខ្ញុំគួរទៅត្រូវបញ្ជាក់និងអរគុណឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាព្រមទាំងថ្នាក់ដឹកនាំនៃស្ថាប័នដែលមានការពាក់ព័ន្ធអាជ្ញាធរខេត្តដែលបានខិតខំធ្វើកិច្ចការងារនេះដល់ល្អដែលមកដល់ពេលនេះ នៅសេសសល់មិនច្រើនប្រមាណទេក៏ប៉ុន្តែខ្ញុំសូមឲ្យរំលឹកធ្វើឲ្យបានជាប់សាប់គ្រប់ខ្ញុំគួរទៅត្រូវបានបញ្ជាក់ថាទន្លេសាបរបស់យើងបែកចែកជា3តំបន់តំបន់ទី 1តំបន់ទី 2និងតំបន់ទី 3តំបន់ទី 1អនុញ្ញាត ផ្ដល់កម្មសិទ្ធិជូនប្រជាជនតំបន់ទី 2គឺជាតំបន់ប្រជាជនអាស្រ័យផលហើយតំបន់ទី 3គឺជាតំបន់ហាមផលហាមប៉ះពាល់ប៉ុន្តែយើងក៏ត្រូវគិតថាតំបន់ទី 3ក៏មានភូមិឃុំខ្លះប្រជាជនរស់នៅពី 200-300ឆ្នាំរួចសាយទៅហើយដូច្នេះយើងមិនអាចទៅយកពួកគាត់ចេញទេ យើងត្រូវឃ្វាលឲ្យពួកគាត់នៅទីនោះនិងអាស្រ័យផលនៅទីនោះជាលក្ខណៈពិសេសដោយឡែកសម្រាប់តំបន់នានារយៈពេលកន្លងទៅខេត្តកំពង់ធំបានទទួលនៅផលប្រយោជន៍ធំជាងគេនៅត្រង់តែយើងកាត់ចេញពីតំបន់ 2ឲ្យទៅជាតំបន់ 1និងផ្នែកខ្លះកាត់ចេញពីតំបន់ 3ឲ្យទៅជាតំបន់ 2 សម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាបើទោះបីជាតំបន់3មិនត្រូវបានផ្ដល់នូវកម្មសិទ្ធិក៏ពិតមែនប៉ុន្តែប្រសិនបើបងប្អូនប្រជាពលរដ្ឋដែលរស់នៅតំបន់នោះយូរយាររហូតរាប់រយឆ្នាំហើយនោះមិនត្រូវយកពួកគាត់ចេញនោះទេតែត្រូវកាត់ជ្រៀតដីជូនដល់ពួកគាត់ជាលក្ខណៈពិសេស ជាមួយគ្នានេះសម្តេចតេជោហ៊ុនសែនក៏បានថ្លែងណែនាំឲ្យក្រសួងស្ថាប័នពាក់ព័ន្ធត្រូវបន្តផ្តល់អាទិភាពដល់ការអភិវឌ្ឍតំបន់តាមដងទន្លេជាពិសេសបណ្ដាខេត្តជុំវិញបឹងទន្លេសាបលើការកសាងហេដ្ឋារចនាសម្ព័ន្ធចាំបាច់ដែលបម្រើឲ្យវិស័យទេសចរណ៍ការទៅភ្ជាប់និងការដឹកជញ្ជូនជាដើមសូមរំលឹកផងដែរថាកាលពីខែតុលាឆ្នាំ 2021សម្តេចតេជោហ៊ុនសែនបានណែនាំដល់លោកឧបនាយករដ្ឋមន្ត្រីជាសុផារ៉ា រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ឲ្យរៀបចំកាត់ជ្រៀតដីបឹងទន្លេសាបជូនដល់ប្រជាពលរដ្ឋឲ្យបានមុនចូលឆ្នាំខ្មែរនៅក្នុងខែមេសាឆ្នាំ 2023ខាងមុខ